ខ្ញុំបកណ្ណាសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូជាទីគោរពពីមុននឹងលោកម្ចាស់គ្រូបានសម្ដែងពីព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានទៅប្រោសអ្នកនេសាទនោះទៀតហើយទៅព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រៀបលំអរបស់សមុទ្រមាន8យ៉ាងនឹងទៅជាមួយនឹងព្រះសង្ឃហើយកណាទៀនធម្មវិន័យកណាទៀនធម្មវិន័យនឹងហើយទៅខ្ញុំកណាឆ្ងល់កន្លែងនេះថាពេលដែលព្រះសង្ឃនិមន្តមកពីគ្រប់ឋានៈដូចថាឋានៈស្ដេចសិទ្ធិអ្នកក្រអីចឹងមកបួសមកបានប្រព្រឹត្តព្រហ្មចរិយធម៌នៅក្នុងទីវត្តអារាមតែមួយកន្លែងទៀតអត់មានគិតថាមកពីខាងណាខាងណីគឺចូលគ្នារួមគ្នាទាំងអស់ដូចគ្នាកណាទៀនហើយទៅខ្ញុំកណាលើលោកម្ចាស់គ្រូមានធរណិកាថាកន្លែងនឹងហើយដែលជាការលុបបំបត្តិនៅវណ្ណៈហើយនឹងជាការរំលេចនៅបរមត្តធម៌ខ្ញុំកណាឆ្ងល់បរមត្តធម៌នឹងមានអីខ្លះទៀនសូមលោកម្ចាស់គ្រូមេត្តាជួយពន្យល់ទៀនបរមត្តធម៌ដែលកប់ឲ្យយកកន្លែងនឹងប្រកបមួយគឺមានអ្នកហ្នឹងហើយលោកមានអ្នកចឹងហ្នឹងហើយមាននេះជាបរមត្តធម៌អាការប្រកាន់ធាតមួយដែលប្រកាន់ថាអញជាព្រាមអញជាស្ដេចអញជាអ្នកក្រអាមិនមានតែអ្នកមានទេណាអ្នកក្រហ្នឹងក៏មាននេះដែរណាធ្វើមិនតែអញវាក្រហ៎ហ៎ហើយរៀនធម៌ចឹងដែរប្រកាន់ខ្លួនឯងហើយធ្វើមិនឯងវាល្ងងអាហ្នឹងមានអ្នកដែរតាមពិតបញ្ញារបស់យើងមិនស្មើនឹងមាននេះយើងប្រកាន់នឹងទេជួនកាលវាអាចឆ្លាតជាងយើងគិតឲ្យតែគិតថារៀនធោះហើយខ្ញុំរៀនមិនកើតទេមាននេះអានឹងមាននេះថាខ្លួនឯងអន់បិទធាតពិតបញ្ញានឹងអាចខ្លាំងជាងយើងគិតយើងពាល់វាអត់តាន់ត្រូវទេនឹងដូចឥឡូវឧទាហរណ៍ដូចញោមអាត្មាអញ្ចឹងគាត់រៀនអសរបានតិចតួចហើយឆ្លងកាត់ប្រមាណសង្គមគាត់អាចបានធ្វើការអីនឹងសរសេរក៏ភ្លេចអស់លីងហើយដល់ពេលថ្មយកមករៀនធូរក៏ថារៀនមិនកើតភ្លេចសរសេរអស់ហើយហ្នឹងអាលក្ខណៈថាយល់ថាខ្លួនឯងអត់កើតហ្នឹងជាមាននេះមួយមាននេះហ្នឹងមិនមែនតែរឿងអាខ្លាំងជាងគេទេអាអន់ជាងគេឬក៏យល់ថាខ្លួនឯងអត់កើតហ្នឹងអាហ្នឹងក៏មាននេះដែរដែលពពុទ្ធថាចង់ចេះឲ្យសម្លាប់អាចារ្យនោះគឺសម្លាប់អាហ្នឹងទិដ្ឋិមាននេះតណ្ហាហ្នឹងណាអាចារ្យទិដ្ឋអាចារ្យតណ្ហាអាចារ្យមាននឹងអា៣ហ្នឹងរៀនចេះទេអត់គាត់ចេះគិតថាមិនកើតទេឲ្យញោមសរសេរមិនកើតមកថាសរសេរតើអាត្មាសរសេរបានប៉ុន្មានហៅប៉ុន្មានហៅ10ម៉ាត់សរសេរបានមួយម៉ាត់ក៏បានដែរឥឡូវបូកជីលុយលឿនមិនមានន័យថាយើងវាអត់ស្គាល់ខ្លួនឯងជាងកាលណាជាងកាលគិតខ្លួនឯងវាខ្ពស់ពេកអាហ្នឹងមាននេះប្រកាន់រឿងខ្ពស់អាមាននេះកដាលហ្នឹងក៏មាននេះណាឲ្យតែប្រៀបផ្ទឹមឬក៏គិតថាខ្លួនឯងចេះខ្លួនឯងចេះសិនតែមាននេះទាំងអស់ហើយនៅពេលដែលរលាយទៅជាអត់វណ្ណៈហ្នឹងបើនៅមានមាននេះហ្នឹងសួរថាវណ្ណៈនៅមានឬក៏បាត់នៅមានធាតុពិតឈាមជួរលោកជាព្រាមនៅតែជាព្រាមស្ដេចនៅតែជាស្ដេចអ្នកក្រនៅតែជាអ្នកក្របាត់ស្អីគេបាត់តែមាននេះតាបាត់តែការប្រកាន់អតិមាននេះហៅថាអតិមាននេះហ្នឹងមើលងាយគ្នាអីចឹងណានឹងបាត់តែហ្នឹងតានៅតែថ្មចង់និយាយថាបរមត្តវាប្រកាសឡើងហ្នឹងហ្នឹងហើយគឺប្រកាសហើយវាបាត់ទៅវិញហ្នឹងហើយបើមិនឃើញថាអាការប្រកាសនឹងជាមាននេះទេច្រឡំថាអញស្ដាច់មែនហើយហងៃតែយើងប្រកាសថាអញស្ដាច់មែនអញមន្ត្រីមែនហ្នឹងច្រឡំធំហ្មងអាហ្នឹងបញ្ញត្តិតាគេសន្មតតាមានខុសរឿងលខោនណាគណៈអានេះលេងបានយូរបន្តិចអាជីវិតយើងនេះណាហើយរឿងលខោននេះលេងតែមួយយប់ឲ្យឈប់អីបើយល់ថាយើងជាអញ្ចឹងមិនសូវយល់ច្រឡំគេឲ្យសញ្ញាបត្របណ្ឌិតអញអញបណ្ឌិតមែនអាខុសពីអញអត់មែនបណ្ឌិតអាហ្នឹងវែងបណ្ឌិតហ្នឹងវែងក្បែរបណ្ឌិតវែងពេញក្នុងឯងបានអាពាក់មួកបណ្ឌិតហ្នឹងមើលងាយអាត្មាបណ្ឌិតវែងមកកោកហ្នឹងពុលអាត្មាឃើញសរសេរតាម Facebook ចឹងដែរឲ្យតែគេនិយាយចង់ឈ្នះពីណាគេលើកសញ្ញាបត្រគេងាប់បណ្ឌិតនេះកូនក្មេងសុទ្ធមើលទៅ
ọt vô lên dân mới thấy ọt vô lên thà mình chọn bán thì mình đứt chân chân mình thà mình chọn bán thì mình khánh thà bận đứt mà nước miên cái lẽ ở chân này tại bận đứt để phải xả máu xăm phốt ở mình nhua tới ở đường chân nó ọt nhua thế ai đọc chọn sạc cọt cái riệp rọp tôi riêng nồi này tôi riêng nồi nó hả vì ở sầm khăn ai riêng nồi na thế sầm khăn ai đo sợi pa nhà đang bàn ọt mình chăng à lâu nhìn nhau sầm khăn nhà bắt được có sầm khăn đo sợi đường cả hay tôi uất tam Facebook ố bờ bờ vô pe khói đằng lục đằng đằng lục bình định nâng cọt khăm à kêu mày chứ phần là nó pe cọt pull cọt khăm à này nâng phần là tha phụ pe nâng về về nhảy nó về nâng khuôn ảnh nhảy nâng sờ vắng miền trời nè mày ăn chi vì tạ mẹ tố sờ vắng chi vết nâng hay nâng về dạ mẹ tố sờ vắng về mày nhảy chồng người trả chẳng ta à rồi chạm miệng tô ắt chữ ắt cát ấy có sự văng về nhân thân nâng hai mươi sự năng sự văng nâng à chư mua sự văng nâng cái hao bẩn đất sự văng nâng cái hao sất đạch sự văng nâng cái hao vật ong mà cha ấy ấy sơ tả cương sự văng thằng à nâng là sự văng mới bảy nhát nâng bờ vô đo bờ mặt không biết cha sự văng thầy chẳng hai ban bạ để nhát để trăm trâu bấm phớt cứ trâu tùm lu bảy nhát chỗ đo bờ mặt การในโจดอบอร์มัดเวียคเมียนสอบเมียนสลายนกนงนังเมียนเวกนงนังเตะเตาเมียนเตาเมียนกอบันเตะจิมุ่นังกายยุลนังเวียคอฟินเนอตยุลยังไงเวียคอฟินเนอตยุลอุติฮอแทดัลยังยุลยังสดับมันเย่ยังดังแทนังครั้นท้ายจิประดับทอดสมเลงเตะยังอตจะล้อมแทมันนึกนกนงนังไงยังหาทำมันเย่สดับเนี่ยหรือก็จะสดับฟองซานสิจีไอจังเถอะยังยังอันยังจังบ้านฟองสดับนะกี้สดับฟองซานจีเพิ่นสดับเนี่ยด้วยนะเพิ่นยังอันยังทั้งสดับฟองซานสิจีเนี่ยปัญญาจังบ้านปนเต้เนี่ยสดับอาโยจะล้อมท่าเยิ้งกับฟองสดับตัวเพิ่นยังครูนัยยังจะล้อมไหมอ๋อเต้สดับเนี่ยแต่ยังในเย่มันเอาจะล้อมปนดอกชงอลเมนเต้นอายุทำเมนเต้นเดินมาปิคเมงเย่ลางไว้เนี่ยยังยังดังสดับอดิมีนวัตถุต่ำมุ้ยมาภูมินึงเออแต่ไปดอลม้อนก็ตาตีนี่เรียกเทนีพนมเปงฮะพนมเปงหน่อยนะสุธาพนมเปงหน่อยนะก็ตาหน่อยเชิงอ่ะเกิดสมานนกขันบงเปงอ่ะหน่อยเชิงหน่อยเชิงไม่ก็ไปมันเอาขนมนั่งคือชงอเลยอันมันโตขึ้นมาเต้นให้ดับไปละบอดจะมาเรียงเก้ให้สมัยที่เราจะสมัยประเดี๋ยวนะขนมนังสงสัยเกิดเฟิร์มเป็นตู้มวยขนมนังอะไรยังคืออันนั้นโยต์เราเอ๊ะอ๋อเด้จะเพลงเจนมอปตะบ้องเวมลือติดติดให้ดอกจอบตะเวงเต้เวมเวจอบมาดองตีดองตีดอกโฮดอกตีติดไปเวอเพลงมาสมัยที่ละมาสมัยท่าโอไปเปกิบทอดประโจลนังไปกิบดะเพลงโนเลลานนะยังอ่ะมันดังท่าเกมเมียนอ่ะประดับมูลอ่อยลือติดลือในจังนะมาทายไปให้กิเปถอดนั่งไอ้ดับเพลงโนเลอร์ลานไปเพลงจับดับลานโนชงายจังลานโนโจตัวจิตตัวบันลือไอ้ดอจอบไอ้อ่านลานโนจิตมาคอยมีจะทำสมัยยังไงอันนั้นคือการโยนจะล้อมไหมเอามวยเตียนไมโครไปลือคลังดอลือคลังดาวตะวันมาจำใช่ป่ะมาตอนจะเสียคอมันเต้นในการนั้นมีไมโครกิจะทั้งไปลือคลังตะจีไปสู่โยมเปล่าโยมไอ้เจ้าอามนุวิจิเรียงเวลเลงวิสไรขนมนั้งปันปันมันไอ้กูลืมไหมไอ้โยมพร้อมดังกัดชลายเลงชลายเหม็นกัดท่าอืมมนุนขนมนั้งสมนุเตยยัยพงกรอไปปันปันใส่จะบ่าวกัดท่าจ้าไอ้ง่ายก็เชื่อท่าแล้วดอกมาเมียนมันเย่ครูนไอ้มาทอดเชียงการ์ดบันดังเท้าใจเบาเอาอันนี้เมียนแต่สเลงนั้นเมียนมนุขนมนั้งนะจังอาการประกันปัญญาบ่อยยังปปุตก่อนยัยปัญญาได้โดยท่าเออปรึกมิ้งตัดหากุตตนเนตนอยังตนเนตนอปนักยังได้พระองค์ตรงเมียนปปุติกานั้นกือกรันแต่ซ่อนหมอดไอ้ขนมปฏินั้นฉบับถ้าตรมแต่ซ่อนมาอัดจะล้อมถ้ายังเมนเตนเนี่ยให้กับไหลนั้นกลมเกิดถ้าปัญญาเรียปัญญาเรียปัญญาหนึ่งบอร์มัดจะรู้สมัยขณีตัวมนุษย์โยบารมัดเติบโยปัญญัติ
chăng bảnh nhát nâng bò rạm trừ sma khnề pì prô ấy pì prô a bảnh nhát nâng vi hào tơ lơ a bò rạm nâng hay đơ jeung ọt yol bò rạm sma a bảnh nhát nâng mên tên cái nhé lại nâng vậy tầm này ấy cần là phong nhưng cần là bẹp phong nâng bánh nhặt hay nâng bò rạ mặt nâng nhưng cần là chẳng ngò cái lấy nhờ dưỡng tha dưỡng mình miên xe lê mình miên khuôn đọc bê dưỡng dưỡng bập rứt chẳng chẳng nhẹ nhẹ để bập rứt đây nhẹ nhẹ tự cầm tự tu phò rì rào nâng khiêm cái na đôi nơi chỗ bột chỗ bò lại nắng còn cái lại nhăng na còn tập phần nắng hay nắng sen ô thịt pi cái na cái lại nhăng phải chỉ che áp thịt thòm một tuần chả bạc bò làm một thòm một tuần chả bạc không mình nắng còn phù hay phần trong bàn phòng chui bọ cầm phư khạc lá hết thật lớn chân hay nâng sầm nua tí cân nà phải không chẳng cân nà sầm bình chạy sầm nua lang vinh sầm nua đẹp vóng chăng xua cứ tha bà sân chia mình miên khu lôn tế hay ở vầy đại dương tay như vậy nâng tha nẹ thua cam hay tự tua pho cam nâng nghe dàng mạch mình chẳng nâu trong cái chuyện thay mình tích thay nó bị để mình liên sơ mình liên khuôn nấng cho nhẹ là để bập rứt để dư để nhẹ hay nùng việc ca để tua nhẹ dừng chạy bệnh mạch phong lại nằm cha à chẳng cần ai xong ok chơi hay nhẹ nam nhẹ tật tu hay nhẹ để bật bật nâng dương hay dương gì bàn nhát hay ót luôn thế. Chà. Bật tam tam ca vô phò nhóm tam ca nhân sọt đạp máu. Xong bây tại đại tha mình miên sơn nâng cô về chia sập hiệu viện mà giang về chia thò mà giang đại. Chà. Hay được vậy trùm tới từ tạm để nhầm vô để tha cục thì trong sọ đó bạt chừng hay cà cật miền chật miền ấy để thay dương tha chư chật nó cứ cổ viết chia thò mà chuyện một dạng này còn tái và dương bài nhầm vậy tha thành đi ở miền sờ chẳng tới vậy đọc khi ở bàn chẳng to to bạn nhặt từ lơ khăn pram năng biên lưu bê từ nia sanh nhà sang kha vì nia năng tha ô bỏ ai ở miền sờ tái bạn nhặt từ lơ sờ bạn nhặt từ lơ khăn năng bỏ ai sập sập từ tua mà nè ហើយមិនដូចព្រះអង្គគាត់មានប្រសាសន៍គាត់មានពុទ្ធិកាមិញថាជីវិតមនុស្សយើងត្រូវចេះដោះស្រាយបញ្ហាអញ្ចឹងយើងបាច់ចាំមានសញ្ញាបត្រយើងចាំបាច់នេះទេតែមនុស្សដែលសំខាន់គឺនៅពេលដែលរស់យើងត្រូវចេះដោះស្រាយបញ្ហា
ប៉ុន្តែមនុស្សសួរថាតើរូបមន្តនៃដោះស្រាយបញ្ហានោះនៅកន្លែងណាអានេះហើយដែលខ្ញុំឃើញថាកង្វះខាតដែលប្រជាជនយើងឬក៏ដែលបងប្អូនយើងក៏ថាតើខ្ញុំដោះស្រាយបញ្ហាយ៉ាងម៉េចឧទាហរណ៍ថាប្តីប្រពន្ធនៅជាមួយគ្នាមានកូនមានប្តីមានអីនៅក្នុងផ្ទះស្រាប់ប្តីនិយាយទៅអត់សូវត្រូវគ្នាជាមួយប្រពន្ធជួនកាលកូនអត់សូវស្ដាប់ម្ដាយឬក៏ម្ដាយនឹងនិយាយទៅដូចថាខឹងកូនអីអញ្ចឹងហ្នឹងហើយអញ្ចឹងយើងត្រូវរកកន្លែងណាចំណុចណាមួយដើម្បីឲ្យនៅក្នុងក្រុមគ្រួសារយើងត្រូវគ្នាជួនកាលម្ដាយថាខ្ញុំជាម្ដាយកូនឯងត្រូវស្ដាប់ម្ដាយប៉ុន្តែពេលខ្លះម្ដាយនិយាយខុសឬក៏ដូចថាគាត់ដូចថាចេះនិយាយថាគាត់អាងកំណាយថាគាត់ជាម្ដាយប៉ុន្តែពេលខ្លះគាត់ធ្វើខុសដែរចង់និយាយអញ្ចឹងហើយជុងកាកូនវាមានប្រាជ្ញាជាងអញ្ចឹងគាត់ថែម៉ាក់ធ្វើកន្លែងនេះឬកន្លែងនេះគឺអត់សមស្របប៉ុន្តែគាត់គិតថាគាត់ជាម្ដាយអញ្ចឹងគាត់ថាត្រូវតែស្ដាប់តាមខ្ញុំអញ្ចឹងណាចាហើយជុងកាទៀតប្តីប្រពន្ធដូចគ្នាប្តីប្រពន្ធច្រើនតែខ្ញុំសង្កេតឃើញថាមនុស្សយើងមានចិត្តមានះចិត្តគេថាចង់ឈ្នះចាជុងការឿងនឹងរឿងតិចសោះប៉ុន្តែធ្វើអីរឿងនឹងធំដូចជាបង្កើតបញ្ហាឈឺក្បាលឧទាហរណ៍ទៅថាប្រពន្ធនិយាយទៅប្តីអត់ស្ដាប់ឬប្តីនឹងមិនស្ដាប់ប្រពន្ធឬក៏អត់មានការអនុគ្រោះគ្នាហើយអានឹងហើយដែលហើយវិធីសាស្ត្រក្នុងការគេហៅថារកដំណោះស្រាយនៃបញ្ហានឹងអត់ឃើញខ្ញុំសង្កេតមើលឃើញច្រើនគឺអញ្ចឹងដូចយើងថាខ្ញុំចង់និយាយឲ្យប្តីខ្ញុំស្ដាប់ខ្ញុំចង់និយាយប្រពន្ធខ្ញុំស្ដាប់ខ្ញុំប៉ុន្តែកន្លែងណាដែលធ្វើឲ្យគាត់ស្ដាប់នឹងគឺគាត់អត់ព្រមស្ដាប់បែរខ្នងដាក់គ្នាអញ្ចឹងចានឹងឯងដែលដំណោះស្រាយឲ្យដែលពេលចូលផ្ទះឈឺក្បាលឬដកចូលផ្ទះមានបញ្ហានៅកន្លែងធ្វើការក៏ដូចគ្នានៅកន្លែងក្នុងផ្ទះក៏ដូចគ្នាហើយអញ្ចឹងដែលយើងជុំកាយើងនិយាយទូទៅថាតែរឿងមានបញ្ញាដោះស្រាយបញ្ហាប៉ុន្តែយើងត្រូវជីកថាបញ្ហានឹងដោះស្រាយរបៀបម៉េចរូបមន្តវាយ៉ាងម៉េចចង់និយាយអញ្ចឹងព្រះអង្គចាខ្ញុំនិយាយរៀងលឺបន្តិចចាប៉ុន្តែព្រោះអីពេកចាសុំទោសប៉ុន្តែគ្រាន់តែថាចំណុចហ្នឹងដែលខ្ញុំចង់និយាយថាជួនកាលយើងនិយាយទូទៅប៉ុន្តែអាទូទៅហ្នឹងជីកអត់ជ្រៅចាជីកអត់ជ្រៅដូចបងមានប្រសាសន៍អញ្ចឹងបងថាបងមាន memory memoir ដូចថាគេហៅខ្មែរយើងគេហៅថាវិដេសារីចាដូចថាបានធ្វើអីមួយអញ្ចឹងមកដល់ឥឡូវនៅជាតិគិតនៅតែគិតហើយព្រះអង្គក៏ចង់មានប្រសាសន៍ថាអ្នកណាក៏មានខុសដែរបងអញ្ចឹងអ្នកណាក៏មានខុសអ្នកណាក៏មានវិបត្តិអ្នកណាក៏មានដែរប៉ុន្តែយើងគួរបំភ្លេចវាទៅចង់និយាយអញ្ចឹងហើយយើងគិតអ្វីដែលថ្មីយើងគិតអ្វីដែលយើង learn ធ្វើអ្វីដែលថ្មីប៉ុន្តែអ្នកខ្លះមាន memory នឹងមកអា memoir នឹងរមោនឹងដូចថាវិដេសារីនឹងយូរវែងដូចថាដូចអ្នកខ្លះអញ្ចឹងធ្លាប់ធ្វើបាបគេឬធ្លាប់សម្លាប់សត្វឬក៏ធ្លាប់ធ្វើអីអាក្រក់អីអញ្ចឹងដល់ពេលមកដល់នេះគេអត់លក់ព្រោះបានឆាក់គិតអតីតកាលនឹងមកចាមកលងនឹងហ្នឹងមកលងហើយអត់ចេះទៅអត់បាត់ហើយព្រះអង្គក៏ចង់មានទូថាយើងត្រូវមានប្រាជ្ញាដើម្បីនេះចាយើងត្រូវតែធ្វើអីឲ្យយើងខ្លួនយើងឲ្យមានប្រាជ្ញាដើម្បីធ្វើម៉េចឲ្យយើងដោះអំពីអន្តៈហ្នឹងចាអន្តៈហ្នឹងចាតាមយើងជាប់រហូតចាហើយអញ្ចឹងសម្រាប់ខ្លួនខ្ញុំវិញខ្ញុំអត់ដឹងថាខ្ញុំមានអី share ជាមួយនឹងអ្នកមីងលោកពូអីឬក៏បងបងអីឬបងប្អូនទេតែគាត់ខ្ញុំចង់និយាយថាសម្រាប់ខ្ញុំជាការដែលខ្ញុំយល់គឺកន្លឹះនៃដោះស្រាយបញ្ហានេះយើងរកអត់ឃើញយើងគ្រាន់តែចេះតែថាត្រូវតែដោះស្រាយបញ្ហាត្រូវដោះស្រាយនឹងចឹងប៉ុន្តែដោះស្រាយរបៀបម៉េចរូបមន្តនៃដោះស្រាយនឹងយ៉ាងម៉េចអញ្ចឹងហ្នឹងហើយហើយបញ្ហាក្នុងផ្ទះមានផ្សេងគ្នាអញ្ចឹងហ្នឹងហើយអ្នកនេះមានបញ្ហាផ្សេងអ្នកនោះមានបញ្ហាផ្សេងម្នាក់នេះអត់មានបញ្ហាដូចគ្នាទេអញ្ចឹងតើយើងដោះស្រាយយ៉ាងម៉េចចាហើយនឹងអារូបមន្តហ្នឹងហើយដែលយើងត្រូវជីកខ្លួនឯងហើយរកស្វែងរកតែខ្លួនឯងអរគុណហ្នឹងហើយអរគុណចំពោះការចូលរួមបាទញាតិញោមមានមតិអីចូលរួមបានហ្នឹងបានគេហៅថាជំនុំគ្នាមិនមែនមកស្ដាប់គ្នាទេអើវិលទៅសំណួររបស់ញោមធីតាមិញឆ្លើយគាត់ព្រមនៅអី
ដើម្បីចែកឲ្យដាច់នៅបញ្ញត្តិនិងបរមត្ថនឹងមានពេលខ្លះព្រះអង្គមិនបាច់និយាយដល់ខណ្ឌផងនិយាយតែត្រឹមបញ្ញត្តិនិងបញ្ញត្តិនឹងក៏ហែកអាបញ្ញត្តិនឹងចេញដែរអញ្ចឹងណាឧទាហរណ៍មានពេលខ្លះព្រះអង្គនិយាយបរមត្ថឯងនិយាយបញ្ញត្តិហែកបញ្ញត្តិនិយាយបញ្ញត្តិហែកបញ្ញត្តិបញ្ញត្តិមិនឧទាហរណ៍ដូចរឿងអ្នកកសែនអ្នកកសែនប្រឡងបញ្ញាមួយស្ដេចក្រុងមីលិនហ្នឹងដល់ពេលដែលស្ដេចក្រុងមីលិនហ្នឹងចុះទៅសួរថាលោកម្ចាស់ឈ្មោះអីហើយលោកក៏ឆ្លើយថានាមដើមលោកស្អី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 អ្នកស្រុកហៅលោកថាអ្នកកសែនអីចឹងប៉ុន្តែអ្នកកសែនមិននៅក្នុងរាងកាយនេះទេលោកដាក់ដាក់ដើម្បីជាវាសនាឲ្យឆ្ងល់ល្មមអញ្ចឹងគេហៅថាអ្នកកសែនក៏ប៉ុន្តែអ្នកកសែនមិនក្នុងមិននៅក្នុងរាងកាយនេះទេអញ្ចឹងស្ដេចនឹងចាប់ច្រឡំបាត់ថាលោកនិយាយកុហកម្ដងថាខ្លួនឯងឈ្មោះអ្នកកសែនឥឡូវថាអ្នកកសែនមិននៅក្នុងនឹងទេទៀះដៃផាំងថាលោកនិយាយកុហកឲ្យពួកពលសេនានឹងជាសាក្សីទៅពេលស្រែកចឹងគិតថាខ្លួនឯងឈ្នះទៀតហើយវាខុសគ្នាមួយទៅដោយអាមាននេះអំនួតដើម្បីយកទៅឈ្នះដល់ព្រះអ្នកកសេនទេលោកប្រើបញ្ញាសតតិចលហំខុសគ្នាចឹងមនុស្សតិចមានពេលគិតច្រើនជាងហ៎មែនទេហ្នឹងហើយមនុស្សប្រើពេកខ្លាំងតែមួយឆាវឯងហើយជួនកាលស្មានសមត្ថភាពដៃគូខ្លួនឯងអត់ត្រូវទៀតមនុស្សមោទនភាពខ្លួនឯងពេកដល់ពេលអញ្ចឹងបានលោកថាងសង្ស័យតែមហារាជនឹងយាងមកបាញ់មិញមិនបានយាងមកដោយប្របាទទៅទេហើយបានជន់លើដីវាក្តៅទៅវាធ្វើឲ្យរាងកាយក្តៅក្តៅដល់ប្រទេសបានមាត់លឺលឺអញ្ចឹងហ្នឹងហើយដល់អញ្ចឹងទៅបានព្រះរាជាថាមែនទេអាដើរដើរមិញទៅខ្ញុំជិះរត់មកតារាជរត់ណាជិះរាជរត់មកតាបានលោកថាអញ្ចឹងសូមសេនាបតីកងសេនាទាំងអស់និងភិក្ខុសង្ឃទាំងអស់ជួយចាំខ្ញុំកណាអាត្មាផងថាមិញព្រះរាជាថាមកដោយរត់នឹងមកដោយរត់អានឹងព្រះអត់និយាយបញ្ញត្តិនឹងបរមត្ថទេណាលោកនិយាយបញ្ញត្តិហែកបញ្ញត្តិហ្នឹងហើយមិញព្រះរាជាថាមកដោយរត់តើត្រង់ណាមួយដែលហៅថារត់នឹមឬតែអានឹងនឹមតើរត់នៅក្នុងកង់ឬនៅក្នុងកម្មឬកាបឬឯណានេះមួយនៃរបស់នឹងឬថាអត់ទេលោកម្ចាស់កុំនិយាយច្រើនអានឹងវារួមទាំងអស់ហ្នឹងបានគេហៅថារត់អញ្ចឹងហ៎អញ្ចឹងថាមកសួរតទៅទៀតឥឡូវអាត្មាប្រាប់ហើយថាអាត្មាឈ្មោះអ្នកកសែនតែអ្នកកសែនមិននៅក្នុងអាត្មានេះទេតើព្រះរាជាសំកល់ថាម៉េចថាអាត្មានិយាយកុហកនេះឥឡូវអាត្មាសូមសួរព្រះអង្គថានៅក្នុងមកសំណុំរាងកាយនេះចែកជាសំសំភារៈមានដូចជាសក់តើអ្នកកសែនជាសក់ឬឬក៏សក់ជាអ្នកកសែនឬមែនទេស្បែកជាអ្នកកសែនឬមែនទេថ្មិញជាអ្នកកសែនឬមែនទេឈាមជាអ្នកកសែនឬមែនទេនឹងសរសៃជាអ្នកកសែនឬឆ្អឹងជាអ្នកកសែនឬថ្លើមជាអ្នកកសែនឬនៅក្នុងនោះនិយាយតែក្នុងនោះសួតជាអ្នកកសែនឬអញ្ចឹងហៅថាសួតហៅថាថ្លើមជាបញ្ញត្តិដែរកាលណាបំបែកឃើញទេបំបែកបញ្ញត្តិធំឲ្យវាទៅជាបំបែកបំបែកបញ្ញត្តិនៅក្នុងបញ្ញត្តិអត់តនិយាយដល់បរមត្ថផងអញ្ចឹងបានលោកថាចុងក្រោយបានស្ដេចថាលោកម្ចាស់អានឹងបានលោកសួរថាចុះព្រះអង្គអាចហៅអាត្មានឹងថាជាអ្នកកសែនបានទេបានសុខហៅតាណាអានឹងគេហៅទាំងអស់ហ្នឹងគេហៅទាំងអស់ហ្នឹងទាំងអស់ហ្នឹងហៅថាអ្នកកសែនគេហៅទាំងអស់ហ្នឹងចុះអាត្មាមាននិយាយថាអ្នកកសែនហ្នឹងនៅទាំងណាមួយនៃរាងកាយរបស់អាត្មាទេអត់ទេ
អានឹងគេហៅសន្និមត់ចឹងឯងគណៈគណថាមួយយើងយកទាំងដុំថានិកសេនតាំងពីលើដល់ក្រោមហ្នឹងបាត់ថាទនិកសេនតែបើចង្អុលចំថ្លាមចំប្រមាណដឹងបោះណាគេតែឥឡូវសាក់ដកថ្មីនេះយកមកដាក់លាយគ្នាហើយចាប់យករបស់ខ្លួនឯងវិញមកស្កល់អត់អត់ទេថ្មដកថ្មី4ហ្នឹងយកមកទុកថ្ងៃមួយវាជ្រុះមកក្រោមចឹងណាជ្រុះថ្មីថ្មីខ្លួនឯងចឹងហ្នឹងហើយអញ្ចឹងនៅពេលដែលបញ្យល់ពីបញ្ញត្តិហ្នឹងជឿងកាលលោកមិនចាំបាច់លើកបរមត្តក៏អាចឲ្យដឹងថាការហៅហ្នឹងគឺការសន្និមត់ដែរអញ្ចឹងណាប៉ុន្តែសំណួរមិនវាទៅដល់ថាបើវាអត់មាន self អញ្ចឹងប៉ុន្តែឥឡូវហ្នឹងនៅក្នុងបញ្ញត្តិដែរហ្នឹងយករស់ self ឃើញហើយតាំងពីលើដល់ក្រោមហ្នឹងរស់ self របស់យើងនៅតណាឃើញហើយអត់ឃើញអារស់អត់ឃើញហ្នឹងឯងដែលថា no self ហ្នឹងប៉ុន្តែតែធัวប្រកាន់ថាមានខ្លួនមានយើងច្រឡំអាហ្នឹងទៀតថាអត់មានជាអញអត់មានជាណានាទេភេទពិតវាអត់មានតែធัวប្រកាន់ថាអញមានហ្នឹងបន្តិចទៀតនិយាយអាហ្នឹងដល់ចែកដល់បរមត្តបានចែកដាច់កន្លែងធ្វើកម្មហើយនឹងវិបាករបស់កម្មហ្នឹងថ្ងៃមុនមកផុសដែរទឹកបានមើលអត់ស្មានដាក់ថាជាធัวពិតមានជំរឿដាក់ថាកម្មមានអ្នកធ្វើកម្មអត់មានវិបាកមានអ្នកទទួលវិបាកអត់មានឃើញហ៎ឃើញស្មានផុសណាអញ្ចឹងបានឱកាសនិយាយបញ្យល់ពេលហ្នឹងព្រោះឃើញអ្នកថាអត់យល់ច្រើនដែរកម្មមានអ្នកធ្វើកម្មអត់មានអញ្ចឹងថាកណប៉ុណ្ណឹងយើងដឹងថាសន្និមត់ពិតទេសន្និមត់ពីតសន្និមត់បើពិតគេមិនសន្និមត់ទេមែនទេហ្នឹងហើយបើពិតគេអត់សន្និមត់ទេហ្នឹងតែដោយសារតែវាមិនពិតហ្នឹងឯងមកគេសន្និមត់ពីតសន្និមត់មានន័យថាជារបស់ផ្សេងតែសន្និមត់ជារបស់មួយទៀតហ្នឹងហើយសន្និមត់ស្មើនឹងឧទាហរណ៍ឬក៏ក្រិនបញ្ញត្តិសន្និមត់ឧទាហរណ៍ដូចឥឡូវមិនមែនប្តីប្រពន្ធទេលេងល្ខោនគេធ្វើតួជាប្តីប្រពន្ធជាសន្និមត់តែពិតជាប្តីប្រពន្ធទេ No ណាហ្នឹងមិនគេហៅថាសន្និមត់តែបើប្តីប្រពន្ធមែនទេអាហ្នឹងគេមិនហៅសន្និមត់ហ្នឹងភាសាខាងក្រៅហ៎ប៉ុន្តែពិតអាមែនទេដែលយើងនិយាយហ្នឹងក៏សន្និមត់ដែរកម្មមានអញ្ចឹងយើងត្រូវសួរថាតើស្អីជាតួកម្មអង្គរៀនពីតួកម្មតួកម្មគឺតួចេតនាមិនអញ្ចឹងតួចេតនាឧទាហរណ៍ដូចសម្លាប់សត្វគឺវតកចេតនាតួចេតនាដែលសម្លាប់សត្វតួចេតនាហ្នឹងជាតួចេតសិកនឹងជានាមធម៌ហ្នឹងហើយតែបើយើងហៅថានៅនេះនៅនោះវាទល់ទៅទាំងរូបទាំងនាមបានយើងហៅថានៅនេះនៅនោះប៉ុន្តែអាតួដែលធ្វើឲ្យសម្លាប់សត្វហ្នឹងគឺវតកចេតនាហ្នឹងហើយតួវតកចេតនាហ្នឹងអត់មានឈ្មោះទេវាមានឈ្មោះទេជាធម្មជាតិមួយកើតឡើងគិតបំណងសម្លាប់អ្នកដតេសัตว์អ្នកដតេឃើញតួកម្មហ្នឹងអញ្ចឹងមិនអកុសលចិត្តមាន12ហ្នឹងមនុស្សមកពិភពលោកគឺមានតែ12ហ្នឹងវាសាធារណៈទូទៅវាកើតក្នុងណាធ្វើឲ្យនឹងក្តៅកើតក្នុងណាធ្វើឲ្យនឹងក្តៅអត់មានឈ្មោះខុសពី12ហ្នឹងទេអាហ្នឹងមិនថាអូអកុសលចិត្តនៅក្នុងញោមហ្នឹងមានឈ្មោះផ្សេងនៅក្នុងស្មាមានឈ្មោះផ្សេងអត់ទេតែប៉ុណ្្នឹងឯងធម្មធាតុហ្នឹងអញ្ចឹងតួកម្មនឹងជាសត្វជាមនុស្សឬក៏ជាសភាវៈធម៌មួយបែបជាសភាវៈធម៌មួយបែបហើយវាមានអត់មាននៅពេលដែលចង់សម្លាប់អ្នកដតីនឹងអាតួចិត្តដែលចង់សម្លាប់នឹងមានអាតួចិត្តដែលចង់សម្លាប់នឹងឯងជាតួកម្មតែយើងមិនមែននៅក្នុងចិត្តនឹងទេភ្នែកយើងច្រមុះយើងមិនមែននៅក្នុងនឹងទេដៃជើងយើងមិនមែននៅក្នុងនឹងទេក៏ប៉ុន្តែវាជាធម្មធាតុមួយកើតនៅក្នុងហតយៈរបស់យើងនឹងហើយបានវាបញ្ជាដៃជើងនេះឲ្យទៅធ្វើសកម្មភាពឃើញទេចាប់បានតិចតិចហ៎កើតពីក្នុងហ្នឹងណាពីព្រោះអីអាសកម្មភាពសម្លាប់បើយើងសិក្សាបរមត្តទៅបានកាន់តែច្បាស់ថាកាយវិការនៃការសម្លាប់ជារូបឯងកាយវិការនឹងជារូបហៅថាវិញ្ញត្តិរូប
ហើយសួរថាតើនៅក្នុងកាយវិការនឹងមានទោសហ៎ជាអកុសលហ៎អត់ទេនៅក្នុងតួកាយវិការនឹងអត់មានអកុសលហ៎ក៏ប៉ុន្តែនៅក្នុងតួធោះដែលរុញឲ្យកាយវិការនឹងចេញទៅជាអកុសលរូបកាយដែលទៅធ្វើសកម្មភាពគ្រាន់តែដូចជាអាយ៉ងចឹងដូចឡានឥឡូវឧទាហរណ៍ឡានមនុស្សនៅក្នុងឡានដែលចង់បើកបុកគេសួរថាទោសឡានឬទោសរបស់មនុស្សទោសរបស់មនុស្សនឹងឡានវាអត់ចេះទៅមុខទៅក្រោយខ្លួនវាទេអញ្ចឹងសកម្មភាពដែលយើងមើលឃើញនេះមិនមែនជាទោសទេតែតកង់នៅក្នុងនោះដែលបញ្ជាឲ្យទៅជាយ៉ាងម៉េចនោះនឹងប៉ិនពេលយើងនិយាយថាយីឡាននេះបើកលឿនណាឡានណាបើកលឿនមនុស្សអ្នកបើកចឹងតួដែលសម្រេចឲ្យទៅជាយ៉ាងម៉េចហ្នឹងមិនមែនឡានទេចឹងបានរាងកាយយើងនេះព្រះអង្គហៅថាសរីរៈយន្តជាយន្តមួយដែរណាជារថយន្តមួយដែរណាហៅថាសរីរៈយន្តដែលបញ្ជាដោយចិត្តឃើញទេអញ្ចឹងបាននៅពេលដែលព្រះអរិយបុគ្គលលោកបានសម្រេចមគ្គផលមិនមែនដូររាងកាយហ្នឹងឯងរាងកាយនៅដូចសេមតដែលដូរចិត្តដូរតកង់ឃើញទេដូរតែតកង់តាអញ្ចឹងបើសិនជាខ្លាយទៅជាយើងបញ្ញត្តិជាបុគ្គលជាពុទ្ធជននៅពេលដែលឃើញច្បាស់សច្ចធម៌ទៅជាអរិយបុគ្គលដូរចិត្តឯដូររាងកាយដូរចិត្តចឹងកម្មនៅលើតួចេតនាដែលកើតជាមួយចិត្តហ្នឹងឯងហើយសោតាបណ្ឌបុគ្គលអីហ្នឹងមិនហៅទៅលើអីទេហៅទៅលើអាតួបញ្ញាដែលកើតក្នុងចិត្តហ្នឹងឯងមិនមែនហៅទៅលើមុខនេះទេពពុទ្ធដែលយើងថ្វាយអង្គមថាជាពពុទ្ធហ្នឹងមិនមែនរាងកាយរបស់ពពុទ្ធហ្នឹងទេគឺតួ wisdom គឺតួបញ្ញាឃើញទេបើបញ្ញាអត់កើតមិនមែនពពុទ្ធនៅតែសធត់ដដែលហ្នឹងឃើញទេដល់តែវាបង្កើតជាកម្មកម្មហ្នឹងវាធ្លាយវាធ្លាយមកតាមកាយទ្វាអាហ្នឹងស្លាប់បើប្រើឲ្យគេទៅសម្លាប់តាមទ្វាមាត់ប៉ិនមានចិត្តជាសមុទ្ធឋានអតួចេតនាជាសមុទ្ធឋានដែលឲ្យបញ្ចេញជាសកម្មភាពហ្នឹងជាតួកម្មនៅក្នុងហ្នឹងទោះបីយើងហៅថាជាកាយកម្មវាមិនមែនរឿងកាយនឹងអ្នកធ្វើកម្មទេគឺចិត្តអ្នកបញ្ជាប៉ិនទៅទៅតាមកាយគាត់គេហៅថាកាយកម្មហ្នឹងអញ្ចឹងតួកម្មហ្នឹងមានទេមានពិតទេមានប៉ិនសួរថាតួកម្មហ្នឹងឈ្មោះអីអត់មានឈ្មោះទេចេតនាសម្លាប់នឹងគឺជាធម្មជាតិមួយសាហាវដែលកើតទុំនឹងចិត្តនឹងហ្មងវាអត់មានឈ្មោះអីទេអត់មានអ្នកណាគេទេនៅពេលដែលអយុនិសោមនសិការៈកើតឡើងវាផ្សំមកកើតការស្អប់នៅក្នុងនឹងសម្លាប់ភពអសតិដែលយើងចម្រើនក៏មិនមែនយើងដែរវាគ្រាន់តែជាឧបករណ៍ដើម្បីទៅប្រឆាំងជាមួយកិលេសប៉ុណ្ណឹងឯងដូចយើងលេបថ្នាំអញ្ចឹងមិនមែនលេបយើងទេលេបថ្នាំហើយថ្នាំហ្នឹងវាយើងដេកលក់ទៅវាទៅកំចាត់មេរោគទៅអាហ្នឹងផ្នែករាងកាយប៉ុន្តែផ្នែកចិត្តដូចគ្នាតួសតិតួបញ្ញាវាជាធម្មធាតុមួយផ្សេងទៀតដែលចូលទៅប្រឆាំងជាមួយនឹងអកុសលឃើញទេអញ្ចឹងដើម្បីឲ្យចែកឲ្យដាច់គ្នាថាអ្នកធ្វើកម្មនិងកម្មនឹងដាច់ពីគ្នាវាទល់តែសួរថាតើអ្នកធ្វើកម្មយើងបញ្ញត្តិទៅលើអីអ្នកធ្វើកម្មហៅឈ្មោះថាសានសជាធ្វើនេះសន្តិជាធ្វើនោះអានឹងបញ្ញត្តិទៅលើនឹងមកសនំនឹងឃើញទេប៉ិនដល់និយាយទៅតួកម្មមិនមែនសន្តិជាទេគឺតួចេតនាអាក្រក់ដែលកើតនៅក្នុងរូបសន្តិជានឹងឯងតួចេតនាមិនមែនសន្តិជាសន្តិជាក៏មិនមែនតួកម្មនឹងដែរពីព្រោះអីរូបនេះអត់ចេះប្រកែកទេបើពីក្មេងក៏មិនដាក់ឈ្មោះសន្តិជាគេដាក់ជាសុខសានវិញក៏អត់បាច់ចេះប្រកែកដែរឥឡូវអាត្មាទៅស្រុកផ្សេងអាត្មាកុំដាក់សានសជាទៀតអាត្មាទៅដាក់ឈ្មោះថាតារាវិឆ័យអីចឹងទៅណារូបនេះវាអត់ចេះប្រកែកទេហើយអ្នកនៅស្រុកថ្មីតំបន់ថ្មីនោះគេនឹងស្គាល់ឈ្មោះអាត្មាថាតារាវិឆ័យហើយទៅរស់សានសជានៅស្រុកដែលអាត្មាដាក់ឈ្មោះថ្មីហ្នឹងអត់មែនឃើញអាឈ្មោះហៅក្រៅជាបញ្ញត្តិត្រឹមតែជាឈ្មោះដែលអត់ពិតទេកាលនោះនេះគេថាសានសជាទៅនៅស្រុកមួយទៀតថ្មដាក់តាតាក្អុកចឹងទៅគេនឹងស្គាល់ថានឹងតាក្អុកប៉ុនសួរតាក្អុកមានពិតទេ No អត់មានទេតាក្អុកណាអត់មានទេដែលឃើញមនុស្សខ្លះដាក់ឈ្មោះ2-3ហ៎ណាអ្នករៀនមួយថ្មចឹងដែរនៅស្រុកដាក់ឈ្មោះផ្សេងដល់មនុស្សសូមបីព្រះអង្គឡានសឡុងហ្នឹងនៅក្នុងអាកន្លែងទិញសំបុត្រលោកដាក់ធឿនអីមិនដឹងដល់ពេលថ្មចុចចេញមកហាអាច្លំរបស់គេហើយជាលោកថ្មនៅមួយលោកស្គាល់តាឡានសឡុង
ឯដល់ពេលចេញសបត់មកចេញធឿនមកអីមែនខុសហើយឃើញទេឃើញបញ្ញត្តិវាអត់ពិតទេស្រែកគេថាដល់ហ្នឹងស្រែកគេថាបណ្ឌិតពេលហ្នឹងក៏ក្រស្រែកទៅគេថាទៀតបើសុភាពពិតធូរពេលធូរបណ្ឌិតជារឿងមួយនៅក្នុងចិត្តផ្សេងមិនដឹងថាចាប់បាននៅឯងចាប់បានខ្លះហ្នឹងបើយើងប្រៀបធៀបជាមួយនឹងឧបករណ៍អញ្ចឹងណាដូចថា memory យើងថតអីដាក់ទៅដល់ពេលយកទៅចាក់នៅក្នុងមញ្ញេទៅវាលើចេញពី overlay ទៅប៉ុន្តែបច្ច័យដែលឲ្យលើមែនតើវាមិនមែនជា overlay ហ្នឹងទេវា power energy វាពីក្នុងមកទេដែលឲ្យលើជាយ៉ាងណាអញ្ចឹងតួមញ្ញេហ្នឹងវាមិនចេះជេរវាមិនចេះច្រៀងអីវាទេវាសំខាន់ដល់តើយើងបញ្ចូលអីអាតួបញ្ចូលអីនឹងអារូបដែលនៅខាងក្រៅហ្នឹងខុសគ្នាដាច់ខុសគ្នាដាច់អឺហើយដល់ពេលអ្នកទទួលអវិបាកមានអ្នកទទួលវិបាកអត់មានអានឹងយើងចែកទៀតយើងចែកថាតើអ្នកហ្នឹងយើងសំដៅដល់លើអីអ្នកដែលយើងនិយាយហ្នឹងគឺទៅលើបុគ្គលបញ្ញត្តិឃើញទេតើវិបាកមានពិតប្រាកដទេវិបាកមានទទួលអីគេឧទាហរណ៍ថាឥឡូវមើលកំពុងឃើញអាត្មាចក្ខុវិញ្ញាណជាទួលវិបាកតួឃើញកើតឡើងតើតួឃើញនឹងជាអាត្មាឬអាត្មាកំពុងមើលតួឃើញជាអាត្មាសានសជានឹងឬមែនទេឃើញហ្នឹងគេវាលុតបាត់បើសិនជាអាត្មាជាតួឃើញនឹងពេលតែចក្ខុវិញ្ញាណនឹងឲ្យលុតភ្លឹបទៅអាត្មាបាត់ពីលោកនេះបាត់សានសជាអត់ចេះងាប់ទេងាប់ទៅរូបរាងកាយនឹងបញ្ញាខណ្ឌនេះទេដែលមានពិតរបស់ពិតបានងាប់របស់ពិតបានបាត់ពីពិភពលោកនេះរបស់អត់ពិតឲ្យតែគេមិនភ្លេចនៅរហូតនៅក្នុងចិត្តហ្នឹងបើថ្មគេបាញ់ងប់ព្រឹបឥឡូវហ្នឹងសួរថាសានសជាបាត់ទេពាក្យសានសជាហ្នឹងបាត់ទេអត់ទេបាត់តែរូបរាងកាយនេះគេយកទៅដុតខ្ទេចតែប៉ុណ្្នឹងឯងរបស់ពិតហ្នឹងបាត់តែបញ្ញត្តិអត់លុតទេអត់លុតទេបញ្ញត្តិអញ្ចឹងវិបាកគឺសំដៅទៅលើស្អីដែលជាផលរបស់កម្មហ្នឹងឯងដូចជាលុតថាធ្លាក់នរកស្អីធ្លាក់នរកបើថាអត់មានខ្លួនអត់មានសត្វស្អីអ្នកធ្លាក់នរកអានអ្នកនឹងយើងអាចនិយាយបានថាទេវទត្តធ្លាក់នរកនាងចេញចាធ្លាក់នរកអានឹងបញ្ញត្តិតែសភាពពិតដែលកើតចំពោះនាងនឹងស្អីគេចក្ខុវិញ្ញាណឃើញភ្លើងឧទាហរណ៍យ៉ាងអាសំឡេងនឹងឮសំឡេងភ្លើងភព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 តួសោតវិញ្ញាណហើយក្លិនឆ្អេះក្លិនឆ្អាបអីចឹងទៅគឺឃានៈវិញញាណមានមានអារបស់ហ្នឹងជាវិបាកជាទូវិបាកកើតឡើងរសជាតិឬក៏ក្តៅអីនឹងកើតឡើងវាមានត្រឹមតែវិបាកប៉ុណ្្នឹងឯងឥឡូវកុំទៅគិតរੂកប្រែតឆ្ងាយយើងនឹងយល់អនត្តាធោគឺត្រូវយល់ឥឡូវនេះឯងតាមសន្មតយើងនិយាយថាខ្ញុំកំពុងស្ដាប់ធោកំពុងសន្ទនាធោអានឹងបញ្ញត្តិឬក៏សន្មតតែធាតពិតកំពុងលើមិនមែនខ្ញុំទេគឺសោតវិញញាណអសោតវិញញាណហ្នឹងឯងបរមត្តសតវិញ្ញាណនឹងហើយជានឹងជាបរមត្តរបស់ពុទ្ធមានត្រឹមប៉ុណ្្នឹងឥឡូវញាតិញោមមកស្ដាប់ទាំងអស់មានណាលើសគ្នានេះលើសគ្នាថាញាតិញោមមានអីលើសពីសតវិញ្ញាណសម្រាប់ស្ដាប់ហ្នឹងមានប៉ុណ្ណឹងហើយសតវិញ្ញាណហ្នឹងមិនមែនរបស់ញោមធីតាមិនមែនរបស់អ្នកណេណានាអីទេអត់ទេជាធម្មជាតិមួយគណទទួលដឹងសម្លេងហើយលត់ទៅធម្មជាតិទទួលដឹងសម្លេងហើយលត់ទៅចឹងបាននៅក្នុងបសោខ្លះព្រះអង្គសំដែងកន្លែងហ្នឹងបុគ្គលមានបញ្ញាចត្រុសច្ចធោដូចអឺពេហយៈនោះតិទ្ធេតតមត្តតាំងពវិសតិនៅពេលដែលការឃើញកើតឡើងវិមានត្រឹមតការឃើញណែតាមឲ្យតន់តាមឲ្យតន់ថាវិមានតឃើញឯងអត់មានណាឃើញឯងវិមានធាតមួយវាឃើញអចខវិញ្ញាណវាឃើញរូបឃើញទេហើយនៅពេលដែលការលើកើតឡើងណែតាមឲ្យតន់តាមមើលវាឲ្យតន់ថាវាមានត្រឹមតែធាតលឺមួយកើតឡើងនឹងកើតតាមតិចហ្នឹងវាមានតែមួយនឹងកើតឡើងហើយអញ្ចឹងខ្ញុំត្រូវគិតឲ្យញឹកគិតឲ្យញឹករាល់ពេលលឺពេលគេសរសើរគេពេលគេជេរអីហ្នឹងណារៀនគិតឲ្យញឹកបានវាចូលទៅដល់បេះដូងរបស់យើងបើថាស្ដាប់តែពេលស្ដាប់ធោះចេះតែទៅមិនរួចហើយកុំជឿអាត្មាតែសាកមើល
រាល់ពេលជីវិតមកដល់រាល់ពេលកើតទុក្ខរាល់ពេលរឿងដែលមិនពេញចិត្តកើតឡើងតើវាមកតាមណាត្រូវមើលរឿងវាមកឥឡូវបើវាមកតាមឃើញមានត្រឹមតែការឃើញកើតឡើងឃើញទេបថយក្តៅប្រម៉ោយគេសរសើរកើតឡើងតែមិនស្រួលចូលឡើយគេបង្អាប់គេនិន្ទាគេនិយាយដើមតែតាតាហួសត្រឹមលឺអញលឺឃើញទេហួសតាដល់អញលឺអញខឹងឃើញអត់តែបើត្រឹមតែចិត្តលឺបកគលឲ្យចិត្តហ្នឹងត្រឹមតែចិត្តលឺឲ្យលត់បាត់ញៀវរបស់វាត្រឹមហ្នឹងហ្នឹងហើយហ្នឹងហើយហ្នឹងហើយស្ដាប់ធម៌ជាកុសលវិបាកហ្នឹងហើយជាកុសលវិបាកកើតឡើងលឺសំឡេងធម៌គណៈគេជេរអកុសលវិបាកវាកើតឡើងលឺហ្នឹងហើយរឿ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 យញឹកញឹករឿយរឿយញឹកញឹកកុសលវិបាកមានតែវាជាផលរបស់កុសលហ្នឹងហើយពាក្យកុសលវិបាកហ្នឹងសឹងតែនិយាយទៅវាវាគ្រប់ទាំងកម្មនិងផលហ្នឹងហើយអកុសលវាបានផលិតមកឲ្យកើតវិបាកហ្នឹងបែរថាកុសលវិបាកនៅពេលដែលនិយាយពីសច្ចៈធម៌ឃើញព្រះអង្គអត់និយាយសត្វនៅក្នុងហ្នឹងឯងថាធម៌ទាំងឡាយកើតពីបច្ច័យបរមត្ថសុទ្ធអត់មាននរណាសោះអញ្ចឹងអសតវិញ្ញាណហ្នឹងយើងនិយាយជាប់បញ្ញត្តិនៅពេលគេជេរយើងជាប់បញ្ញត្តិថាគេជេរយើងយើងឮគេជេរយើងបើអញមិនឮអណាឮអ្នកយើងជាប់អាហ្នឹងជាប់វាជេរអញវាជេរអញវាជេរអញអាហ្នឹងជាប់បញ្ញត្តិដល់ជាប់បញ្ញត្តិតើណារួចទេមិនបាច់ថាសមាធិមួយលានឆ្នាំអីទេឲ្យតែគេជេរអញខឹងហើយតែបើបញ្ញាទម្លុះឲ្យអញនឹងចេញថានឹងជាសោតៈវិញញៀនអត់មែនយានណាទេហើយការងាររបស់វាវាត្រូវឮសំឡេងអញ្ចឹងទោះបីសំឮសំឡេងល្អឬក៏មិនល្អយើងមិនមែនអ្នកបកកើតវាទេនឹងវាហួសព្រំដែនរបស់យើងតាមពិតវាហួសព្រំដែនរបស់យើងស្រាប់ហើយអារូបដែលត្រូវឃើញក៏ហួសព្រំដែនយើងអឺសំឡេងដែលវាកើតឡើងមកក៏ហួសព្រំដែនយើងគិតទាំងអស់ប៉ុន្តែយើងចេះតែចង់ក្តោបអាចង់ក្តោបនឹងហើយឧបាទានណាឧបាទានប្រកាន់ថាវាត្រូវតែចេះត្រូវតែចុះតឹងចិត្តហ្មងធាតុពុតធัวទាំងឡាយសិតតែក្រៅពីក្របខណ្ឌយើងបជាទាំងអស់ឧទាហរណ៍ឥឡូវញាតិញោមហៅអាត្មាមកនិយាយអញ្ចឹងប្រហែលជាអាចគិតថាអញ្ចឹងដឹងរឿងនេះដល់ពេលអាត្មានិយាយជឿកាអត់ត្រូវតាមចិត្តញាតិញោមឯងវានៅក្នុងក្រៅក្របខណ្ឌញាតិញោមចង់បានទាំងអស់បច្ច័យគ្រប់គ្រាន់វាមិនវាកើតឡើងអញ្ចឹងឃើញទេជឿកាសួរអាត្មាថាសួរចង់ឲ្យលោកនិយាយឲ្យយល់ឯស្ដាប់នោះអត់យល់វានៅតែក្រៅក្របខណ្ឌយើងគិតដដែលឃើញទេហើយដល់ពេលឃើញច្បាស់សច្ចៈធម៌ឲ្យចិត្តនឹងវាស្រួលមិនគឺបកគលឲ្យហេតុរបស់វាមានហេតុទើបមានផលណាអូគាត់ថាដូចការជេរអញ្ចឹងមិនមែនមានគេតែមកមុខទីហេតុតែជាហេតុមួយនៃការជេររបស់អ្នកដតីតែអានេះជាហេតុមួយដែរអត់អានេះគ្មានលឺទេឃើញជាហេតុមួយដែរទេអញ្ចឹងមិនបាននិយាយលេងអ្នកខ្លះទូខឹងអាគេនិយាយដើមតាមពិតពាក្យថានិយាយដើមគេនិយាយមកឲ្យយើងលឺទេបើយើងជាចង់ដឹងថាគេនិយាយដើមហ្នឹងតាមពិតគេនិយាយមិនចង់ឲ្យលឺផងហ្នឹងបើគេនិយាយមកគេមិនហៅនិយាយដើមមែនទេហ្នឹងនិយាយពីក្រោយហៅនិយាយដើមពាក្យនិយាយដើមគេមិនចង់ឲ្យលឺទេអញ្ចឹងរឿងខ្លាំមិនគួរលឺក៏មិនបាច់លឺហ្នឹងប៉ុន្តែមែនតែនទៅកណ្ដកិច្ចប៉ុណ្ណឹងមិនតោះរួចខ្លួនទេណាវាគង់ឲ្យលឺយូរយូរលឺឡើយហើយលឺមិនលឺមកពីណាទេពាក្យនិយាយដើមលឺពីមនុស្សស្និទ្ធពីយើងហ្នឹងខ្ញុំលឺគេនិយាយពីតែឯងចេះចេះចេះហ្នឹងតិចមកដល់ហើយប៉ុន្តែពេលបញ្ញាទទួលបាននៅរាល់ការសោយអារម្មណ៍តាមទ្វារទាំង6ហ្នឹងយេដូចយើងរស់ស៊ីបើកហាងអញ្ចឹងអត់ប្រកាន់ថាប្រាំងអត់ប្រកាន់ថាចិនអត់ប្រកាន់ណាអីឲ្យតែឯងយកលុយមកទិញលក់សតិអ្នកទ្វារយាមយាមទ្វារ6ហ្នឹងរាល់រូបដែលកើតឡើងសលេងដែលកើតឡើងក្លិនដែលកើតឡើងទទួលទាំងអស់ទទួលហើយចាត់ចែងទៅតាមច្បាប់របស់វាវាអត់ដែលទៀងទេបន្តិចទៅវារលត់អាហ្នឹងដែលព្រះអង្គថានៅពេលដែលសត្វទាំងឡាយពិចារណាឃើញថាសង្ខារទាំងឡាយមិនទៀងគេប្រកាសជានឿយណាយនឹងទុកនឹងហើយកាលណាកើតការនឿយណាយនឹងអារបស់មិនទៀងនឹងហើយព្រះអង្គថានឹងចូលក្នុងសេចក្តីបរិសុទ្ធដែរ
เอกสัมเมโกวิสุทธิยะจะไปกิสสาวมออันนั้นอันนั้นยังคืนสังขารทัวร์เด้ no ออันนั้นน่ะยังเกิดฐานนั้นกู้ตะบานจังอ่ะหนึ่งจังลือตีดไอ้ดอกเกยชกตะสาหนึ่งปนได้บะสันจิตสาวกระด้อยไอ้กระด้อยเอาไปสมัยคณีเถอะตรำแต่จิตสมเลยปนเหม็นสัวเลยนะมันจะจังสัวแล้วนะ